2026តំណងចូលដល់ក្រុមហ៊ុន MCX ឥឡូវនេះបង្ហាញម៉ូតូជូនអ្នកខ្ញុំមើលសិនដែលសួរពីនាំចូលដល់ក្រុមហ៊ុន MCX យើងមានពីរចម្រុះមានប្រភេទត្រាសទៅលើហើយនិងប្រភេទត្រាសចាស់ប្រភេទត្រាសចាស់យើងមាន3ពណ៌មានពណ៌ខ្មៅខ្មៅខ្មៅទឹកសសទឹកហើយខៀវខៀវនេះខៀវបែបស្វាយតិចបងប្អូនដែលគេខៀវសុទ្ធតែម្ដងប្រភេទត្រាសចាស់ខៀវសុទ្ធសសុទ្ធនិងខ្មៅសុទ្ធហើយមានឡាយតែតាមខ្លះខ្លះដែរដែលមកចូលទៅក្នុង MCX គឺខៀវតែមួយនៅប្រទេសកម្ពុជាហើយយើងក៏មានប្រភេទត្រាសោតេឡេស្មាតធីដែលមានពណ៌សសលីខៀវខ្មៅលីក្រហមពណ៌សម្លពណ៌ពីលីសហើយពណ៌កាឈុកពណ៌កាឈុកកាឈុកកាឈុកលីកាឈុកចៃលីកាឈុកចាស់តែតម្លៃមកដល់ពេលនេះគឺនៅខ្ពស់ឡើយទេអត់ទាន់ចុះច្រើនទេបងប្អូនដែលអានេះប្រភេទពណ៌នេះតម្លៃ32ជាងហើយនឹង30ដើមបងប្អូនសម្រាប់ពណ៌ស30ដើមនេះ32ជាងពណ៌ខ្មៅពណ៌ស៊ីម៉នពណ៌កាឈុក30ដើមបាទហើយតម្លៃពិតអាចនឹងចូលមើលតាមហាង Honda សាខាជិតចិត្តរបស់ផ្ទះបងប្អូនទៅអាចសាកសួរនាំបាននៅទីនេះភ្នំពេញនៅតាមបណ្ដាខេត្តយើងមានលក់របស់របស់ក្រុមហ៊ុន MCX ហើយសម្រាប់ប្រភេទប្រាសោចាក់នេះគឺ2800ជាងបងប្អូន2600ជាងសម្រាប់ពណ៌ខៀវ2700ជាង2800ជាងពណ៌ខ្មៅតម្លៃមួយខែបងប្អូនអាចសាកសួរទៅបើបងប្អូនទៅកាន់តិចទៅតាមសាខាហ្នឹងបានគឺមានតម្លៃហាក់ខែគ្នាទេអត់ទៅខុសគ្នាច្រើនទេសារហ្នឹងព្រីមៀមក្នុងប្រភេទត្រាសចាក់ហើយរបស់ពីមុនអីសាច់នាំចូលយើងមានធានា2ឆ្នាំហើយពីយ៉ាងគឺអក្សរអង់គ្លេសនិងអក្សរខ្មែរដែលនៅតាមកន្លែងគ្នាគឺមានអក្សរខ្មែរអក្សរអង់គ្លេសបើសិនជាតូរបស់នាំចូលពីខាងលិចមកហ្នឹងគឺពីច្រើនគឺអក្សរថៃតែប្រើទៅបងប្អូនយើងល្អមានការធានាជូនត្រឹមត្រូវពណ៌សពណ៌សប្រាប់ទៅលើតាមលីពណ៌ខៀវតិចតិចទៅខ្មៅពណ៌ខៀវពណ៌ខ្មៅខ្មៅឡាយក្រហមឡងឡាយសអញ្ចឹងថាវាមានប៉ុណ្ណឹងទៅតែជូនបងប្អូនមកពេញនិយាយបងប្អូនពេញចិត្តវីដេអូជួយចុច like លើវីដេអូមួយចុច subscribe សម្រាប់អ្នកចូលមើលថ្មីដើម្បីជាកម្លាំងចិត្តធ្វើវីដេអូក្រោយទៀតអរគុណបងប្អូន។